ថ្ងៃហ្នឹងអ្នកកេតនេខ្លះថ្ងៃហ្នឹងដោយសារតើអត់ស្រូវមានអត់បានទៅធ្វើការសម្រាប់ថ្ងៃបុណ្យអញ្ចឹងចង់ធ្វើមុខម្ហូបមួយមុខអឺមជូរក្រាក់កង្កែបអញ្ចឹងដើម្បីដឹងពីរបៀបធ្វើអញ្ចឹងយើងត្រូវទស្សនាពីរបៀបធ្វើទាំងអស់គ្នាណាចាឥឡូវខ្ញុំនឹងបង្ហាញពីគ្រឿងផ្សំរបស់មុខម្ហូបមួយនឹងដំបូងគឺខ្ញុំបង្ហាញពីអានេះមុនគ្រឿងផ្សំរបស់យើងអឺមានដូចជាខ្ទឹមក្រហមខ្ទឹមសម្ទេសក្រៀមអឺម្ដេងស្លឹកក្រូចសើចល្មៀតគល់ល្ខៃហើយបន្លែរបស់យើងមានម្រះព្រៅហើយនិងស្គួនហើយនេះសាច់របស់យើងហ្នឹងស្លមួយសាច់កែបខ្ញុំយកសាច់កែប3ណា3ហ្នឹងធំធំហើយគ្រឿងផ្សំមួយទៀតមាននេះមានអំបិលប៊ីចេងស្អាវសូបស្ករសប្រហុកហើយនិងបើតុំអញ្ចឹងដើម្បីដឹងពីរបៀបធ្វើទស្សនាវីដេអូបន្តទៀតណាយើងត្រូវហាន់គល់ល្ខៃហាន់អញ្ចឹងមកតែក្រំតិចក៏អញរងឃើញច្បាស
ំបងយើងត្រូវដាក់ប្រេងឆាបន្តិចតែប៉ុណ្្នឹងហើយដាក់ជាមួយគ្រឿងដែលយើងបានហាន់ហើយនឹងដំហ្នឹងយើងលេងវារហូតដល់យើងឡើងក្រហមឈ្ងុយឥឡូវគ្រឿងរបស់យើងលេងបានក្រហមហើយអញ្ចឹងយើងដាក់ប្រហុកហើយនឹងម្ទេសតែយើងបានត្រាំមួយហើយយើងដាក់សាច់ឆ្កែចូលហើយយើងដាក់អំបិលបន្តិចទៅឲ្យវាចេញទឹកឆ្កែបអស់ហើយយើងកូរវារហូតដល់ស្ងួតទឹកអង្កែបចាំយើងទឹកវាបានសបអីចឹងយើងដាក់គ្រឿងហើយដាក់ម្សៅស៊ុបចេញទៀតកោចឹងយើងដាក់អំពិលទុំមកហើយក៏បានដែរបង
ខ្ញុំអត់ជប់វាអូខេដាក់ទៅប្រហែលប៉ុណ្ណឹងក៏បានលើស្លោរបស់យើងបានពុះម្ដងទៀតហើយអញ្ចឹងយើងសាកភ្លក់វាមើលរសជាតិវាយ៉ាងម៉េចដើម្បីថែមព្រឹងទៀតជាងសាបអញ្ចឹងយើងថែមជាមួយនឹងអំបិលតិចទៅបើបងប្អូនមិនចូលចិត្តប្រៃឬមួយក៏ល្មមយើងអាចដាក់តាមចំណងចំណូលចិត្តរបស់យើងណាទីស្ករតិចតសម្រាប់ប៊ីចេងយើងគួរដាក់ច្រើនពេកវាអត់ល្អម៉ានេះដាក់តិចតិចល្មមបាននេះតាមចំណងចំណូលចិត្តដាក់ម្រេចព្រៅឡនឹងយើងបាច់ធ្វើដាក់ទឹកច្រើនពេកទេដាក់ទឹកច្រើនពេកអត់ស្អាតទេយើងខាប់ខាប់អញ្ចឹងមិនឆ្ងាញ់ហួយឈ្ងុយទេបងប្អូនឈ្ងុយមែនតើឡើយស្លោយើងឆ្អិនហើយនេះឈ្ងុយមកឈ្ងុយមកយើងដួសដាក់ចានដើម្បីទទួលទានឥឡូវឡើយយើងបានចិនហើយអញ្ចឹងយើងញ៉ាំទាំងអស់គ្នាភ្លក់ទាំងអស់គ្នាថាយ៉ាងម៉េចរសជាតិយ៉ាងម៉េចដែរនេះស្លោរបស់យើងទៅនៅមែនតែនហ្មងណាជាមួយនឹងម្ទេសហឹរហឹរនេះជាមួយសាច់កែបបន្លែទៅនៅមែនតែនហើយយើងញ៉ាំជាមួយបាយបាយញ៉ាំតែប៉ុណ្្នឹងឯងព្រោះខ្លាចឆ្អត់ប៉ុណ្្នឹងឯងប៉ុន្តែច្រើនណាអញ្ចឹងញ៉ាំទាំងអស់គ្នាឥឡូវសាកភ្លក់មួយម៉ាត់មកខ្ញុំភ្លក់ជាមួយផ្លែយើងមកផ្លែណាបាត់ហើយជូរណាស់ឆ្ងាញ់តើឆ្ងាញ់ទៅណោណានេះ
ឆ្ងាញ់ហ្នឹងអរគុណសម្រាប់ទស្សនាវីដេអូហ្នឹងណាសូមជួយ Subscribe ដើម្បីបន្តបានវីដេអូថ្មីៗទៀត